ជំរាបសួរដល់ទាំងអស់គ្នាបាទសុខសប្បាយដែរទេថ្ងៃនេះបាទទាំងថ្ងៃនេះលោកគ្រូសុខសប្បាយជាធម្មតាទេបាទអីខំថាទាំងអស់គ្នាមានអារម្មណ៍ស្រស់ថ្លារីករាយបាទក្នុងថ្ងៃនេះផងដែរបាទអញ្ចឹងថ្ងៃនេះលោកគ្រូនឹងនាំយកនៅអត្ថបទមួយបាទដែលតាក់ទងទៅនឹងក្របមីនបាទក្របមីនបាទដែលអត្ថបទនេះលោកគ្រូដកស្រង់ចេញពីកាសែតភ្នំពេញប៉ុស្តិ៍បាទមកបង្ហាញអ្នកទាំងអស់គ្នាណាពិសេសគឺអ្នកដែលចូលចិត្តរៀនភាសាអង់គ្លេសបាទអញ្ចឹងថ្ងៃនេះបាទគឺជាចំណងជើងបាទដែលគេបានដាក់គឺថា Stay alert 2 months after Pravihi incident CMAA បាទចឹងនេះគឺជាចំណងជើងបាទយើងនឹងធ្វើការបកប្រែចំណងជើងនិងអាននៅខ្លឹមសាររបស់ចំណងជើងនឹងបាទប៉ុណ្ណឹងមុននឹងធ្វើការអានបាទយើងត្រូវការសិក្សាទៅលើ vocabulary មួយចំនួនសិនបាទចឹងនេះគឺជា vocabulary ដែលយើងត្រូវសិក្សាណាបាទប៉ុន្តែមុននឹងសិក្សាបាទលោកគ្រូសូមការលើកទឹកចិត្តពីទាំងអស់គ្នាដែរបាទសូមជួយចុច subscribe ចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីទៀតពីលោកគ្រូផងដែរបាទអញ្ចឹងលោកគ្រូសូមអរគុណច្រើនបាទចឹងថ្ងៃនេះ vocabulary បាទទី1គឺពាក្យ stay alert បាទ stay alert it mean to warn people to be prepared to deal with something dangerous បាទនេះបើតាមខ្លឹមសារហ្នឹងគឺយើងបើយើងបកណាបាទ stay alert មានថាគឺធ្វើការព្រមានបាទមនុស្សបាទឲ្យធ្វើការរៀបចំដោះស្រាយនៅអ្វីមួយដែលគ្រោះថ្នាក់បាទមានថាគឺយើងត្រូវធ្វើការព្រមានមានថាគឺធ្វើការឲ្យយើងដាស់តឿនយើងឬធ្វើការឲ្យប្រុងប្រយ័ត្នណាអញ្ចឹង stay alert មានថាប្រុងប្រយ័ត្នបាទឲ្យធ្វើការប្រុងប្រយ័ត្នគឺក៏ព្រមានបាទ one more is okay severely បាទ severely បាទគឺយើងនេះតាមគេថា very seriously បាទ very seriously មានថាគឺយ៉ាងធ្ងន់ធ្ងរបាទយ៉ាងធ្ងន់ធ្ងរ step on or step on បាទជា phrase បាទជា verb phrase បាទយើងមក to place or press the foot on បាទមានថាគឺយើងជន់ទៅលើអ្វីមួយបាទ place ហ្នឹងគឺដាក់ press សង្កត់បាទសង្កត់ជើងយើងទៅលើអ្វីមួយមានជន់អ្វីមួយ refrain បាទ refrain មានន័យថាគឺ to avoid doing or stop yourself from doing something បាទមានន័យគឺជៀសវាងឬធ្វើអ្វីមួយឬក៏បញ្ឈប់ខ្លួនរបស់យើងហ្នឹងមិនឲ្យធ្វើអ្វីមួយបាទអញ្ចឹងមាន refrain ហ្នឹងគឺជៀសវាងណាជៀសវាងធ្វើរឿងអ្វីមួយបាទ and inquire បាទ inquire មានន័យគឺយើង to it mean that to ask for information មានសួរនៅព័ត៌មានផ្សេងបាទបាទអញ្ចឹងកាលណាយើងប្រាប់ពី inquire មានថាយើងសួរដើម្បីស្វែងរកនៅសំណួរផ្សេងព័ត៌មានផ្សេងបាទ safe បាទ safe នេះគឺយើងបកថា not in danger or likely to be harmed មានថាគឺមិនស្ថិតនៅក្នុងទីគ្រោះថ្នាក់ឬក៏ទំនងជានឹងមានគ្រោះថ្នាក់នោះទេអញ្ចឹងមានថាគឺមានសុវត្ថិភាពបាទអញ្ចឹងពាក្យ safe ហ្នឹងយើងបកថាមានសុវត្ថិភាព inquire នេះយើងបកថាសួររកព័ត៌មានបាទ restrain គឺជៀសវាង and step on ជន់លើអ្វីមួយseverely បាទយ៉ាងធ្ងន់ធ្ងរ stay alert ប្រុងប្រយ័ត្នបាទនេះគឺជា vocabulary ណាបាទយើងនឹងជួបនៅពាក្យទាំងអស់នេះម្ដងទៀតនៅក្នុងអត្ថបទរបស់យើងបាទដើម្បីរៀនភាសាអង់គ្លេសឲ្យបានចេះនិងយើងអាចទៅប្រើប្រាស់បានបាទគឺយើងត្រូវការចំណាយពេលវេលាបាទទាំងពេលវេលាទាំងកម្លាំងចិត្តកម្លាំងកាយលះបង់នៅសេចក្តីសុខផ្ទាល់ខ្លួនខ្លះបាទដើម្បីយកពេលទាំងអស់នោះគឺមករៀនអានណាភាសាអង់គ្លេសជាមួយលោកគ្រូបាទនឹងរៀនអានមិនត្រឹមតែអានទេបាទរៀនអានបកប្រែស្ដាប់បាទនិយាយគឺផ្ដោតទៅលើ4ជំនាញនៃភាសាអង់គ្លេសបាទគឺមាន reading skill speaking skill writing skill and listening skill បាទ
bà chẳng cũng ai khát về dương bà dương từ riêng án từng ở khía bà ní cứ dương tam giác cả riêng án bị sa ăn lễ ai bàn lỗ hỏi án hỏi chập dul bà chập bán cứ dương từ sắc xa từ lừa bị bà ai cho mẹ Apple green ní cứ cũng đã highlight đấy cứ sầm rập ở tận nông video cố Apple có home ní cứ chỉ highlight bộ cứ chỉ vocabulary cứ chỉ biếtอย่างtừ riêng bà chẳng đượcคุณធ្វើការបញ្យល់ហើយនឹងបកប្រែឲ្យមួយឲ្យយើងអរគ្នាបានតន់ណាបាទលើជាមើលគេថា The Cambodian Mines Action and Victim Assistance Authority CMAA has renewed its call for the public to remain alert to the dangers of landmines following an incident in which a man was severely injured in Previous province. Okay, chẳng chừng mơ nè, nãy cụ an nông ắt bọn nó bằng lại dương từ an lại chân long chương sân bà nó stay alert cứ xôm với cả prongประหยัด ចំពោះ គ្រប់ មីន បាទ គ្រប់ មីន បន្ទាប់អំពីមានឧបទ្ទវហេតុនៅខេត្តព្រះវិហារបាទ incident ហ្នឹងគឺឧបទ្ទវហេតុបាទអញ្ចឹងគឺមានសញ្ញាចុចពីរនេះគឺគេហៅថា color នេះគឺសំដៅទៅលើនេះCMA គឺគាត់ជាអ្នកនិយាយនៅ clear ទាំងអស់ហ្នឹងណាបាទអញ្ចឹង CMAA ហ្នឹងគឺពាក្យពេញរបស់វាគឺអីគេបាទ stand for អីគេនេះជាងហ្នឹងហើយគឺ stand for Cambodian Mine Action and Victim Assistance Authority បាទអញ្ចឹងបើយើងបកជាខ្មែរយើងបកថាម៉េចបាទយើងអាចបកថានេះយើងបក authority នេះមកនោះបាទអាជ្ញាធរកម្ចាត់មានកម្ពុជាបាទ authority បាទអាជ្ញាធរកម្ចាត់មានកម្ពុជានិងសង្គ្រោះជនពិការដោយសារមីនបាទហ្នឹងយើងបកអញ្ចឹងណាបាទអញ្ចឹងគឺបានបន្ត has renew បាទ renew នេះគឺយើងបកថាបន្តអញ្ចឹងគឺប្រើជាលក្ខណៈ present perfect បាទដែលសកម្មភាពវាគឺកើតឡើងតាំងពីអតីតរហូតដល់ពេលបច្ចុប្បន្នបាទហើយអាចនឹងទៅដល់ពេលអនាគតទៀតបាទអញ្ចឹងគឺគាត់បានធ្វើការអំពីនីវបាទមិនទាន់ឈប់ទេឥឡូវនៅតែធ្វើការអំពីនីវឬក៏ធ្វើការបន្តការអំពីនីវហ្នឹងបាទ call for នោះគឺអំពីនីវហើយ renew គឺបន្តអញ្ចឹងបន្តការអំពីនីវរបស់ខ្លួនទៅដល់សាធារណជនបាទជនឲ្យធ្វើការនៅតែប្រុងប្រយ័ត្នបាទ remain alert នៅតែប្រុងប្រយ័ត្នចំពោះការគ្រោះថ្នាក់នៃដីមីនបាទ land mines ដីមីនដែលឧបទ្ទវហេតុមួយដែលកើតឡើងជាបន្តបន្ទាប់បាទដែលបរិសុទ្ធម្នាក់ត្រូវបានបណ្ដាលឲ្យបាទ left worthless បាទរបួសយ៉ាងធ្ងន់ធ្ងរនៅក្នុងខេត្តព្រះវិហារបាទអញ្ចឹង worthless នេះគឺជា passive បាទអានេះ left មកពី leave left បាទគឺត្រូវបានបណ្ដាលឲ្យវិញណាមិនបកចាក់ចេញទេគឺបត់ be blessed ហ្នឹងគឺបណ្ដាលឲ្យបាទគឺបណ្ដាលឲ្យមានរបួសបាទ injured ហ្នឹងគឺរងរបួសបាទឃើញទេបាទនេះគឺតកតនឹងព័ត៌មានបាទគឺក្របមីនបាទនៅតែមានខ្លះណានៅខេត្តព្រះវិហារនៅតំបន់មួយចំនួនបាទអញ្ចឹងយើងបន្តទៀតណាបាទបងប្អូនគ្នាមិនទាន់យល់ទេយើងអាចមើលសារឡើងវិញបានណាព្រោះវាជាវីដេអូទេយើងអាចសារមើលចុះឡើងបាន The 42 years old lost his right foot after stepping on the mine on July the 4th while collecting vegetables and fruit in area of the forest near Nong Tum Mountain in the province Jomsan district and was rushed to the 16 Makara Provincial Referral Hospital. Bà chẳng về giải bà sen thành cái nắng bà lấy những từ lọt được với hàng lớn bà 40 old mấy này là cứ chỉ bà rò mà nè bà đại mẹ dụ sai speech này mà cứ còn bạn bắt bong bà lost bắt bong ấy kế bư right foot bà cứ trường khang stam bỏ quát bà to pi bàn chuôn từ lừa min bà nơi thằng ngày thì 4 khai
កក្កដាបាទថ្មីហ្នឹងបាទគាត់ជួនរឿងមាននៅខណៈពេលណាបាទនៅខណៈពេលគាត់កំពុងតែធ្វើការប្រមូលផលបន្លែរបស់គាត់ហើយនឹងផ្លែឈើនៅក្នុងតំបន់បាទនៅក្នុងតំបន់នៃព្រៃឈើគឺក្បែរភ្នំនងទឹមបាទភ្នំនងទឹមគឺជាឈ្មោះគេបាទស្ថិតនៅក្នុងស្រុកជាំខ្សានរបស់ខេត្តបាទហើយត្រូវបានបញ្ជូនយ៉ាងប្រញាប់ប្រញាល់បាទ was rush ហ្នឹងគឺប្រញាប់ត្រូវបានគេបញ្ជូនយ៉ាងប្រញាប់ប្រញាល់បាទទៅកាន់មន្ទីរពេទ្យបង្អែកបាទ referral hospital នោះគឺមន្ទីរពេទ្យបង្អែកខេត្ត16មករាបាទអញ្ចឹងគឺគាត់រងរបួសធ្ងន់បាទហើយត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យបាទអញ្ចឹងសូមបងប្អូនយើងប្រុងប្រយ័ត្នណាបាទចំពោះគ្រប់មានផ្សេងអ្នកនៅតែនៅខាងប្រវិហារបាទបាទគេបន្តទៀតគឺ CMMA urge people to refrain from entering any area they are not certain was mine free and safe បាទ safe ចឹងនេះ CMMA ហ្នឹងគឺមានគឺជាអាជ្ញាធរកម្ចាត់មានកម្ពុជានិងសង្គ្រោះជនពិការដោយសារក្រុមមានហ្នឹងគឺគាត់បានជំរុញបាទជំរុញឲ្យប្រជាពលរដ្ឋទាំងអស់ហ្នឹងជៀសវាងបាទធ្វើការជៀសវាងការចូល entering ចូលទៅដល់តំបន់ណាមួយដែលពួកគេមិនច្បាស់ថាមានឬក៏មានសុវត្ថិភាពឬក៏អត់នោះបាទអញ្ចឹងគឺជំរុញឲ្យធ្វើការជៀសវាងណាបើយើងមិនស្គាល់ច្បាស់ទេកុំចូលបាទ we call on people not into any area they don't know for sure is mine free and they must inquire with us first if they have to enter any unknown area បាទអញ្ចឹងយើងបកទៅលើទៀតគឺថាcall on គឺអំពាវនាវវាថាយើងធ្វើការអំពាវនាវឲ្យប្រជាជនទាំងអស់ហ្នឹងគឺមិនត្រូវចូលបាទ not enter បាទចូលតំបន់ណាមួយដែលពួកគេមិនបានដឹងឲ្យប្រកាសថាវាគ្មានបាទឬក៏អត់នោះបើយើងមិនត្រូវចូលទេហើយបើសិនហើយពួកគេត្រូវតែធ្វើការសួរបាទត្រូវតែសួរតែម្ដងបាទគេប្រាប់ពី must គឺបង្ហាញពី obligation បាទកាតព្វកិច្ចភារកិច្ចគាត់ត្រូវតែសួរព័ត៌មានជាមួយយើងជាមុនសិនបើសិនបើពួកគេត្រូវតែចូលនៅក្នុងតំបន់ដែលពួកគេមិនស្គាល់នោះអញ្ចឹងបើសិនយើងចាំបាច់ត្រូវចូលតំបន់ដែលពួកគេមិនស្គាល់បាទត្រូវតែសាកសួរទៅលើស្ថាប័ន CMMA ជាមុនសិនណាពួកគាត់ដឹងច្បាស់ជាងយើងបាទអញ្ចឹងព័ត៌មាននេះគឺមានប៉ុណ្ណឹងហើយការរៀនអានភាសាអង់គ្លេសយើងគឺមានប៉ុណ្ណឹងដែរណាហើយសង្ឃឹមថាអ្នករៀនទាំងអស់បាទយល់បើមិនយល់អាច comment សួរនៅក្នុងវីដេអូនេះបានបាទអញ្ចឹងគឺមានប៉ុណ្ណឹងទេបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ